បាទអង្គុយចុះបាទក្នុងនាមអង្គជំនុំជម្រះលាតដំបងសូមជម្រាបជូនភិក្ខុនិងសាធារណជនបានជ្រាបថានៅព្រឹកមិញនេះមុនពេលយើងរៀបចំចាប់ផ្ដើមធ្វើសកម្មភាពនៅព្រឹកនេះសាក់សីឈុំសេងគាត់មានបញ្ហាសុខភាពដែលមិនអាចដំណើរការចូលរួមនៅក្នុងការផ្ដល់សក្ខីកម្មបាននៅព្រឹកនេះនៅពេលព្រឹកម៉ោងទី1នេះហើយបច្ចុប្បន្នគ្រូពេទ្យប្រចាំការនៅអបតកកំពុងតែពិនិត្យព្យាបាលគាត់ហើយលទ្ធភាពនឹងផ្ដល់ឲ្យលទ្ធផលថាតើអាចដំណើរការនៅវគ្គទី2នៃសកម្មភាពព្រឹកនេះនឹងរសៀលបានដែរឬទេដូច្នេះអង្គជំរះសូមជម្រាបថាអង្គជំរះសម្រេចថានៅវគ្គទី1នេះអង្គជំរះមិនធ្វើសកម្មភាពទេហើយរងចាំលទ្ធផលនៃការពិនិត្យវិយតម្លៃរបស់គ្រូពេទ្យហើយអង្គជំរះសម្រេចថានឹងធ្វើសកម្មភាពនៅវគ្គទី2ព្រឹកនេះនៅពេលដែលណាដែលគ្រូពេទ្យវិយតម្លៃសុខភាពរបស់គាត់អាចដំណើរការបានហើយប្រសិនបើមានការខុសពីនេះអង្គជំរះនឹងជម្រាបជូនដល់តំណែងដល់ភាគីនិងសាធារណជនជ្រាបសាជាថ្មីម្ដងទៀតនៅបដាវគ្គទី2ដូច្នេះសម្រាប់សិនចោះហើយយើងនឹងចូលវិញនៅម៉ោង10កន្លះបាទសម្រាប់ចោះ